សូមប្រកាសជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិទ្ធិវីសាជាថ្មីក្នុងនិតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដោយលោកគ្រូដងដៃលីងដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុចំនួន 3 ដង រួចសូមធ្វើការសែកចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅនៅថ្ងៃអង្គារនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរសៀបផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសអីសាននិងមិនគួរធ្វើដំណើរទៅខាងទិសនិរតីនោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើអ្វីមិនគួរប្រសើរឡើយ ចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីចៃមង្គលក្នុងការរៀបមង្គលការឬសានប្រេងផ្សេងៗនិងបាត់ចង់ទទួលបានជោគជ័យក្នុងការលេងលបែងអ្វីមួយនោះឲ្យអង្គុយនៅខាងទិសបូព៌ាបែរមុខទៅរកទិសនិរតីទំនាយទីថាបើការណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទយាងរឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអង្គារនេះពុកម៉ែបងប្អូនត្រូវដ
មានន័យថាជាម៉ោងសិក្សាធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោងសូន 1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អទេគឺជាគ្រោះកាចក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ឲ្យខ្ពស់បំផុត បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងសូន 4មានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយថែមទាំងទទួលបាននៅលាភបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺជាម៉ោងកក់ក្របាត់មានន័យថាជាម៉ោងអន្តរាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5ដល់ម៉ោង 6កេងវិញនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលាភអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាចជាថ្ងៃលាងគ្រោះចង្រៃសត្រូវប្រែខ្លាចជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស
30 ធ្វីឆ្នាំយើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនំលៀបនំចៃនំសុភមង្គលប្រាថ្នាអ្វីគិតតែបានសម្រេចហើយអនាគតវិញខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ689យកលៀបសម្បត្តិមហាសេដ្ឋីនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំជូតឆ្នាំជូតរិស័យល្អជាមធ្យមអ្នករកឆ្នាំជូតថ្ងៃនេះដួងរិស័យក៏ប្រសើរតែយ៉ាងណារកការប្រកបកិច្ចការងារអ្វីលោកអ្នកគួរប្រយ័ត្នប្រយែងពិសេសការងារណាដែលមិនច្បាស់លាស់គុំប្រថុយប្រឋានប្រយ័ត្នផ្ទុះជារឿងរ៉ាវបែរជាអូហូជាស្ទឹងសម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនវិញមានការប្រទែងប្រទើសជាមួយមិត្តភ័ក្តិបន្តិចចូលប្រយ័ត្នការចំនួនវិវាទបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញកុំប្រឹងតែសម្លឹងលៀបធំដុំភ្លេចលៀបតូចតាចព្រោះចំណូលភាគច្រើនបានតែតូចតាចប៉ុណ្ណោះបញ្ហាសក្តិស្នេហាប្រុសស្រីចូលកុំយកភាពមានចង់ចាញ់ឈ្នះគ្នាច្រើនដាក់ខ្លួនប្រយ័ត្នកកើតមានចំនួនវិវាទឈានដល់ការបែកបាក់ឆ្នាំឆ្លូវគោនំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសត្រូវប្រាថ្នាអ្វីគឺតែបានសម្រេចនឹងអនាគតវិញបានក្លាយជាសិទ្ធិកហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងស្វាយ
លេខនៃលៀបសំណាងគឺលេខខ្សែ 15 និងលេខ 68សូមខមមិនលេខ 8 រយ៨៨យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទីនសម្បត្តិមហាសេដ្ឋីមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវឆ្នាំឆ្លូវរិស័យខ្ពស់ត្រដែតក្នុងថ្ងៃនេះបាទលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតាមប្រផលល្អនិងផ្លាស់ការតាមឆ្លើយតបមកវិញគ្រាន់ក៏ប្រសើរផង ការប្រកបការងារនៅថ្ងៃនេះវិញឃើញថាមានការចម្រើនលូតលាស់ទៅមុខគួរសមហើយធ្វើច្រើនទទួលបានផលច្រើនទៀតផងសម្រាប់បាទជាអ្នកប្រកបរបររកស៊ីជួញដូរវិញបាទមានការប្រឹងប្រែងរត់ឆ្វេងស្ដាំមិនបងកម្លាំងឡើយគឺតែងហូតផ្លាប់ការមកវិញគ្រាន់ជាទីកាក់ដែរជានិច្ចចំពោះបញ្ហាស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាស់ផងឆ្នាំខាលខ្លានាំលៀបអបរាជចិញ្ចឹមមានលៀបមានជ័យរិស័យខ្ពស់ណាស់ មានមនុស្សម្នាក់ជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចទាំងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ28និងលេខ41សូមខមមិនលេខ167យកលៀបសម្បត្តិមហាសេដ្ឋីនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាល ឆ្នាំខាលរិស័យខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អប្រសើរម្លោះហើយប្រផលល្អក្នុងការចាប់កាន់កិច្ចការអ្វីមួយដែលថ្មីឬសម្រាប់ចិត្តធ្វើអ្វីមួយផងសម្រាប់ស្ត្រីបើលោកអ្នកជួបបញ្ហាត្រូវរែកពុនការលំបាកខ្លះពេលនេះបានធូរស្បើយហើយពិសេសអាចមានក្រុមមនុស្សចង្អុលបង្ហាញផ្លូវដែលងាយស្រួលក្នុងការដោះស្រាយទៀតផងបាទជាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកមិនត្រូវមានចិត្តលោភលន់ហួសប្រមាណហើយមានការរំ
ឆ្នាំថោះទន្សាយមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតវែងនោះខ្លាជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 5 ប្រទីនសម្បត្តិមហាសិទ្ធិមានលៀបធំលុយចូលហេងហេងចំពោះអស់លោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកត្រូវបានអ្នកធំជឿទុកចិត្តនិងប្រកាសសាសាបានសុខក្រៃពេកប៉ុន្តែក្នុងនោះក៏មានមនុស្សសត្វទ្រព្យឬអ្នកចូលចិត្តប្រើអំណាចរំលោភមើងងាយលោកអ្នកខ្លះដែរតែមិនជាអ្វីនោះទេបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញប្រាក់ចំណេញបានមកសមស្របទៅនឹងដើមទុន ដែលបានដាក់ចែងផងរីឯបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលចិត្តគ្នាល្អណាស់ឆ្នាំរោគអ្នកគ្រីតមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលៀបសំណាងគឺលេខ 99យកលៀបសម្បត្តិទេវរាទ្របមាសប្រាក់កៅកងនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោងឆ្នាំរោងវិស័យថ្ងៃនេះល្អបង្គួររាល់កិច្ចការសពសារពើរបស់លោកអ្នកមានការចម្រើនលាស់ទៅមុខប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកអ្នកគួរមានការប្រុងប្រយ័ត្នក្នុងការឯកភាពតាមមតិអ្នកផ្សេង ព្រោះប្រសិនបើមានការផ្លាំងផ្លត់តែបន្តិចនោះអាចនឹងខូចខាតប្រយោជន៍ច្រើនបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីចិញ្ចឹមវិញមានការលូតលាស់ជាសន្សំៗចំពោះបញ្ហាគូស្នេហ៍ច្រើនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំអាសាញ់ពោះនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 6 យប់ ពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ 77 និងលេខ 99សូមខមមិនលេខ565យកលៀបសម្បត្តិសំពើលួងនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបធំលុយចូលហេងហេងចំពោះអស់លោកអ្នកដែលកាត់ឆ្នាំអាសាញ់ឆ្នាំអាសាញ់រិស័យថ្ងៃនេះល្អបង្គួររាល់ការបំពេញភារកិច្ចនៅក្នុងថ្ងៃនេះមានសភាពរលូនទៅមុខដោយសពដង ប៉ុន្តែក្នុងនោះក៏ទាមទារឲ្យលោកអ្នកមានការប្រឹងប្រែងខ្លាំងបន្តិចដែរដើម្បីឲ្យបានសម្រេចដល់គោលដៅដែលលោកអ្នកចង់បានបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញប្រាក់កម្រៃបានមកកាក់កបក្រាន់បាអាចឲ្យលោកអ្នកសន្សំទុកបានខ្លះៗ
រីឯបញ្ហាស្នេហាការចេះយល់ចិត្តគ្នាគឺជាវិធីដ៏ប្រសើរបំផុតឆ្នាំមមីសេះទេវតាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រកអានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 7ព្រឹកដល់ម៉ោង 7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌សលេខនៃលៀបសំណាងគឺលេខ 79និងលេខ89យកលៀបសម្បត្តិដែលមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោចោហោហេចំពោះអលោកអ្នកដែលកាត់ឆ្នាំមកមីការងារនៅថ្ងៃនេះមានសម្ពាធបន្តិចប៉ុន្តែជាកម្លាំងជំរុញឲ្យលោកអ្នកមានការតាំងចិត្តបន្ថែមទៀតហើយកុំដោយសារតែភាពឆេវឆាវមួយភ្លែតធ្វើឲ្យគ្រប់យ៉ាងប្រែជាលំបាកលើសដើម ត្រូវប្រឹងប្រែងទប់អារម្មណ៍ហើយព្យាយាមដោះស្រាយដល់ត្រជាក់ចំណែកបញ្ហាលុយកាក់វិញកុំបង្អួតភាពមានបានហុំឲ្យមនុស្សអាក្រក់កើតមានក្តីច្រណែនឈ្នានីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើមានគេមកបបួលឲ្យចុះទុនរកស៊ីអ្វីមួយផងគួរចាំបាច់ត្រូវអត់ធ្មត់និងគិតគូរឲ្យបានមកចត់សិនជៀសវាងមិនបានទាំងប្រាក់ចំណេញផងហើយមកអស់ទាំងប្រាក់ដើមទៀត រីឯមនោសញ្ចេតនាមានការយកច្រឡំកាត់ឡើងដូចជាត្រូវរក្សាភាពនឹងនោះសុខភាពគួរព្យាយាមហាត់ប្រាណដើម្បីបង្ការប្រព័ន្ធការពាររាងកាយទិសនាំលៀបសម្រាប់លោកអ្នកនៅក្នុងថ្ងៃនេះគឺទិសខាងជើងប្រយ័ត្នទិសខាងលិចឆ្នាំមមែពពែមាសមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានគំនិតជ្រះថ្លាហើយបើប្រាថ្នាអ្វីគឺតែបានសម្រេចបើធ្វើការទុច្ធំតែមានអ្នកគ្រប់គ្រងនិងទំនុកបម្រុងសពគ្រប់បែបយ៉ាង ម៉ងនៃលៀបសំណាងគឺម៉ង 8ព្រឹកដល់ម៉ង 10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិង៣តងលេខនៃលៀបសំណាងគឺលេខ20និងលេខ63សូមខមមិនលេខ108យកលៀបសម្បត្តិអុកញ៉ានិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមកម៉ែឆ្នាំមកម៉ែរិស័យថ្ងៃនេះឡើងខ្ពស់គ្រប់សកម្មភាពការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះ មានសភាពល្អប្រសើរអាចឲ្យលោកអ្នកអណ្ដាបានស្នាដៃដល់ធំធេងគ្មានអ្វីមករារាំងបានឡើយបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានការរីកចម្រើនកាត់ការវាគុំត្រជាក់ត្រជុំប្រសើរពេកក្រៃចំណែកឯការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមដោយសមមួយដងចំណែកបញ្ហាស្នេហាលោកអ្នកអាចបានជួបនឹងគូស្នេហ៍ដែលមានរូបសម្បត្តិនិងលក្ខណៈសម្បត្តិដ៏វិសេសវិសាលបើមិនទាន់រៀបការ ឆ្នាំបុកស្វាមន្ត្រីចិញ្ចឹមមានបារមីដូចជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំធ្វើឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ងនៃលៀបសំណាងគឺម៉ង 4ព្រឹកដល់ម៉ង 9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនៃលៀបសំណាងគឺលេខ 69និងលេខ 90សូមខមមិនលេខ666យកលៀបសម្បត្តិការប្តីជាន់ខ្ពស់ នឹងប្រទីនសមត្ថមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំវកឆ្នាំវកវិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចចាក់ផុតពីសក្តិសិលមកទាំងឡាយដែលធ្លាប់តែកើតមានពីពេលមុនមកហើយគណៈពេលនេះដែរលៀបសំណាងរបស់លោកអ្នកក៏នឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញទោះការជួញទីចិត្តឆ្ងាយតែមានផលកម្រៃហូរចូលមួយៗគ្រាន់ចិញ
ហើយសិបប្រាំបីនឹងលេខ 59 សូមខមមិនលេខ 909រយកសិបប្រាំបួនយកលៀបសមត្តមហាសិទ្ធិនិងប្រទីនសមត្តមហាសិទ្ធិមានលៀបមានជ័យមានលុយចូលបានខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរកានេះសិតថ្ងៃនេះល្អបងគួរលោកអ្នកនឹងមានឱកាសល្អច្រើនអាចប្រកបការងារបានពេញដៃពេញជើងប៉ុន្តែក៏មានគូប្រជែងជាប់ជាប្រចាំផងដែរ ហេតុនេះមុននឹងប្រកបកិច្ចការងារអ្វីមួយចូលលោកអ្នកមានការប្រុងប្រយ័ត្នឲ្យបានមើងម៉ាត់បន្តិចបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានការលូតលាស់ទៅមុខដល់សន្សំសន្សំមិនខាតបងទេរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការឆាប់ប្រទាំងមន្តទឹកគ្នាបន្តិចដូចនេះចូលប្រយ័ត្នការចំនួនពិវិតណាមួយឡើងឆ្នាំចសំណក់នំលៀបនំជ័យនំសភមង្គល ប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហម
លេខនៃលៀបសំណាងគឺលេខ 11និងលេខ 66សូមខមមិនលេខ 6រយ 63ជុក បើជាអ្នកប្រកបមករបររកស៊ីជិញដូរវិញទោះបីជាខំប្រឹងប្រែងយ៉ាងណាក្តីក៏រកប្រាក់ចំណេញមិនសូវបានច្រើនប៉ុន្មានដែរជាមួយនេះអាចនឹងចូលដើមទៀតផងបើលោកអ្នកជាស្ត្រីវិញនៅថ្ងៃនេះតោងតែមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះថាផលអាក្រក់ក៏ងាយកើតឡើងណាស់ដែរចំណែកបញ្ហាស្នេហាគឺគូស្នេហ៍ច្រើនតែប្រជាប្រចាំដោយពុំមានហេតុផលអ្វីត្រឹមត្រូវឡើយ ឆ្នាំកុលជ្រូកនោមលៀបអបរាជចិញ្ចឹមជោគតារៀងល្អល្អក្នុងជីវិតមានលៀបមានសំណាងជោគតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ងនៃលៀបសំណាងគឺម៉ងប្រាំប្រិតដល់ម៉ង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សរំកាឈូកលេខនៃលៀបសំណាងគឺលេខ 21និងលេខ 82សូមខមមិនលេខ 565យកលៀបសម្បត្តិអភិជនក្នុងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបធំលុយចូលហេងហេង មិនខ្វះចាយឡើយចំពោះអលោកអ្នកដែលកាត់ឆ្នាំកុលឆ្នាំកុលរិស័យថ្ងៃនេះល្អជាមធ្យមលោកអ្នកអាចនឹងត្រូវមនុស្សចម្លែកភេទផ្ទុយគ្នាមកបញ្ចុះបញ្ចូលចិត្តឲ្យដើរទៅរកផ្លូវមិនល្អហេតុនេះបើសិនជាមានមែននោះជួបគុំរវីរវល់ជាមួយឲ្យសោះពីព្រោះអាចឲ្យមានក្តីវិនិច្ឆ័យដល់ខ្លួនបានបើលោកអ្នកជាអ្នកប្រកបមករបររកស៊ីជិញដូរវិញទោះបីជាចេញទៅជួញដូរនៅទីណាក្តីមិនថាទីចិត្តឬឆ្ងាយឡើយក៏ទទួលបានផលល្អម
រាយការណ៍ពញ្ញាសក្តិស្នេហាកំឡោះក្រុមមុំមានបញ្ហាចូលលោកលុយយាយជាច្រើនបន្តិចដូចនេះត្រូវប្រយ័ត្នការចំនួនវិវាទណាមួយឈានដល់ការពេលឆាបផ្សះផ្សាលេងកើតបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះ សូមអរអស់លោកអ្នកដែលកំពុងទស្សនានិងចុចសាប់ស្ក្រាយជួបតែលាភសំណាងគ្រប់ធនយុសៈនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាទុកសាទុកចំនួន3ដងនិងធ្វើការแชร์ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទសាមសិទ្ធិវីក៏សូមអរគុណសូមជម្រាបលា